ចាតស្នេហ៍ជនជាទីមេត្រីបន្ទាប់ពីបានគ្រប់គ្រងនៅស្ថានភាពជំងឺកូវីដ-19បានល្អប្រសើរហើយនោះប្រទេសថៃក៏គ្រងនឹងប្រារព្ធពិធីសង្ក្រាន្តឆ្នាំថ្មីរបស់ខ្លួនដែលនឹងគ្រងធ្វើឡើងនៅពាក់កណ្ដាលខែមេសាខាងមុខនេះនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានចិនស៊ីនហួរដែលបានចេញផ្សាយនៅថ្ងៃទី4ខែមីនាឆ្នាំ2021 រដ្ឋមន្ត្រីក្រសួងវប្បធម៌របស់ថៃនៅថ្ងៃពុធបាននិយាយថាប្រទេសថៃអាចនឹងប្រកាសពិធីបុណ្យសង្ក្រាន្តចូលឆ្នាំរបស់ខ្លួនឡើងវិញនៅឆ្នាំនេះដែលជាធម្មតាប្រព្រឹត្តទៅនាពាក់កណ្ដាលខែមេសាខាងមុខនេះបញ្ជាក់តាមការចេញផ្សាយនៅទីភ្នាក់ងារសារព័ត៌មានចិនស៊ិនហួរនៅថ្ងៃពុធទី3ខែមីនាឆ្នាំ2021ពិធីបុណ្យសង្ក្រាន្តចូលឆ្នាំថ្មីដែលនិយមមានការលេងបាញ់ទឹកដាក់គ្នាត្រូវបានលុបចោលនៅប្រទេសថៃកា
ីថ្ងៃទី13ដល់ថ្ងៃទី15ខែមេសាដោយសារតែស្ថានភាពជំងឺរាតត្បាតក្នុងតំបន់មានភាពប្រសើរឡើងជាងមុនទោះបីជាយ៉ាងណាក៏ដោយលោកក៏បាននិយាយដែរថាអាជ្ញាធរនៅតែមិនទាន់មានគោលការណ៍អនុវត្តវិធានការរក្សាកម្រិតសុវត្ថិភាពសង្គមដើម្បីទប់ស្កាត់លទ្ធភាពនៃការរីករាលដាលរបស់ជំងឺ COVID-19 ដែលអាចកើតមានឡើងនៅក្នុងចំណោមអ្នកចូលរួមពិធីបុណ្យនេះនៅតាមទីប្រជុំជនដែលមានមនុស្សច្រើននៅឡើយទន្ទឹមនឹងនោះផងដែររដ្ឋមន្ត្រីរួងនេះក៏បានមានប្រសាសន៍ផងដែរថាពិធីបុណ្យសង្ក្រាន្តចូលឆ្នាំថ្មីត្រូវបានគេជឿជាក់ថានឹងជួយជំរុញឲ្យឧស្សាហកម្មទេសចរណ៍នៅទូទាំងប្រទេសផងដែរគូបញ្ជាក់ផងដែរថានៅថ្ងៃពុធប្រទេសថៃបានរាយការណ៍ពីការរកឃើញករណីឆ្លង COVID-19 ថ្មីចំនួន35អ្នកបន្ថែមទៀតដែលធ្វើឲ្យចំនួនករណីឆ្លងសរុបនៅក្នុងប្រទេសអាស៊ានមួយនេះបន្តកើនឡើងចំនួន 26,108 អ្នក